បានស្អីមានកម្ពុជាយើងហើយសប្តាហ៍នេះមានលីរតនានិងវីរីណែតបាទខ្ញុំមិនសូវជាចាំឈ្មោះគាត់ទេពិបាកចាំខ្ញុំចាំជាងគេនីរតនាសប្តាហ៍ក្រោយបាទស៊ុបស្តារមួយរូបទៀតគឺខេមរៈសេរីមុនតែម្ដងបាទបងប្អូនជា fan របស់ខេមរៈសេរីមុនសប្តាហ៍ក្រោយជួបគាត់នៅសង្វៀនស្រាបៀរកម្ពុជាយើងហើយត្រៀម selfie ឲ្យទៅនឹងខ្ញុំនឹងគេត្រៀមឲ្យមកខាតជើងបាទគូបាវឆាគូទី1សារឿនទឹកបង្គោលក្រហមសេកគឹមអានបង្គោលខៀវអ្នកទាំងពីរក៏មិនសូវជាមានប្រវត្តិឲ្យខ្លាំងខ្លាណាស់ដែរដែលលោកអ្នកដឹងហើយថាសារឿនទឹកនឹងវាយបាន7ដងទេឈ្នះ4ចាញ់3ហើយសេកគឹមអានបង្គោលខៀវនឹងវាយបាន14ដងទេឈ្នះទាំង4បាទអញ្ចឹងស៊ីសអងគ្នាបានបាទអ្នកទាំងពីរទោះបីជាបាត់ពិសោធន៍កងគ្នា3ដងតែបង្គោលខៀវ3 4ដងឈ្នះទាំង4ដងគឺពិតជាល្អណាស់បាទសូមបញ្ជាក់ភាសាទៀតសារឿនទឹកបាទសារឿនទឹកមើលបំផ្លែមុខសរៀងធីដងធីដែរបាទគួរឆ្វេងគុំមាត់ស្ដាំតាមក្រោយធាក់ឆ្វេងទល់បាទព្យាយាមរៀនធាក់បានច្រើនគាត់ឆ្វេងល្អមែនតែនសារឿនទឹកបាទតាព្រមមានជ័យគឺជាក្លឹបរបស់លោកគ្រូមាសសុគ្រីដែលមានសារឿនច័ន្ទគឺជារៀមច្បងនៅក្នុងក្លឹបហ្នឹងដែរបាទសារឿនច័ន្ទឥឡូវក៏ឡើងល្អដែរការប្រកួតទៀតអូយទាត់ស្ដាំ2ស្ដាំវិញទាត់ខាងក្រោមដៃគឹមអានបុកជង្គង់ឆ្វេងឲ្យសារឿនទឹកបុកជង្គង់ឆ្វេងមួយទៀត2ជង្គង់មកវិញបាទយើងឡើងនេះជង្គង់របស់សារឿនទឹកចុចល្អណាស់បាទមើលការឡើងជង្គង់របស់សារឿនទឹកនឹកឃើញដល់ការឡើងជង្គង់របស់តកូឡៅឡើងរត់តាកលៀកចឹងទនីបាទលោកអញ្ញាកដាក៏មិនទាន់ញែកកែកបត់មាត់ម្ដាយស្ដាំរបស់សារឿនទឹកបាទសារឿនទឹកសង្ស័យពាក់ព័ន្ធនឹងសារឿនចាន់ហ្នឹងមើលទៅហើយនឹងខ្សែស្លាយគាត់ដែរមើលបង្គោលខៀវស្តៀងកីឡាករមកបញ្ជុតចិត្តស្បែកខ្មៅពេលវេលាសល់1នាទីចុងក្រោយសម្រាប់ការប្រកួតគូទី1បាទតែ3ទឹកទេគូនេះសូមបញ្ជាក់ទាត់ស្ដាមរបស់សារឿនទឹកចាក់ខាងក្រោមដោយសេកគឹមអាន2ជង្គង់បាទសារឿនទឹកឡើងជង្គង់ទំនងជាងបាទលោកញ៉ាកដាលើខ្សែវិញគឺលោកហងម៉ាក់ហែមស្ដាំម្ដាយទៀតរបស់សេកគឹមអានបាទកោសេកនិយាយមកពីសៀមរាបល្អចំហកម្លាំងមកស្ដាំអ្នកឆ្វេងសារឿនទឹកកេះមួយបាទគេហៅថាកេះដើម្បីទលាយបើធំទាត់ខាងលើចាក់ខាងក្រោមមួយទៅល្អមែនទេដល់វិនាទីចុងក្រោយនៅក្នុងទឹកទី1ដែលជាទឹកបើកឆារបស់កម្ពុជាផងដែរចាប់ទាញមកវិលមកទៅវាយជង្គង់មិនទៅជំនាញប្រមាណទេសេងកម៉ានក្នុងការឡើងជង្គង់ចប់ទឹកទី1បាទទស្សនិកជនសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីកម្ពុជាសៃវៀនគុនខ្មែរតែនេះគឺឈានចូលដល់ការប្រកួតគូទី1ដែរតែឈានចូលដល់ទឹកទី2ហើយក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺស្រាបៀរកម្ពុជារសជាតិនៃភាពទាន់សម័យបាទភេសជ្ជៈបាទបើកម្លាំង World បាទរួមជាមួយនឹងI want to fun ហើយស្រាបៀរកម្ពុជាលោកអ្នកអាចយកពិសាក៏បាននិងឆុងទឹកដោះគោឲ្យកុមារឬក៏ទារកក៏បានដែរបាទឈានចូលដល់ទឹកទី2សម្រាប់ការប្រកួតគូទី1បង្គោលក្រហមសារឿនទឹកបង្គោលគេសេកំអានចូលបាត់ម្នាក់ម្ដាយបាទស្ដាមមួយទៀតបាទសេរីសបស្ដែកបាយចេះបាទកម្លាំងខាងសៀមរាបសូមសរសើររឿងកម្លាំងតែម្ដងហើយបើនិយាយទៅបើខាងសៀមរាបវិញមកកម្ពុជាមិនសូវជាខ្ពស់ប្រហែលទេបើសេកសេកចាន់រៀកអីហ្នឹងបាទគឺមិនសូវជាខ្ពស់ប្រហែលទេហូបនិយាយនោះគឺសេកកំរួនដែលធ្លាប់តែជាអតីតសិស្សមកពីសៀមរាបក៏ទៀបប្រើ
ដៃម៉ាត់ចោម៉ាត់ឡើងម៉ាត់ចោម៉ាត់ឡើងសងមកសងទៅអត់ចាញ់ណាទេចូលទាត់ខាងក្រោមដោយសេកកំអានចាក់ឆ្វេងដោយសរឿនទឹកម៉ាត់ស្ដាំតែកំអានចាក់ខាងក្រោមទុំច្មោះតិចគួរឆ្វេងចាក់ខាងក្រោមមួយទឹកសងម្ដាយស្ដាំតាមក្រោយជាយើងដេញតាមបុកជង្គង់របស់សរឿនទឹកបាទនាយទឹកទៅសរសៃទៅទឹកដែរបាទទឹកបាទទឹកនឹងគេកលាស់បានច្រើនណាតែខ្ញុំសុំអត់កលាស់ទេចាក់ខាងក្រោមសងស្ដាំម្ដាយវិញចាក់ខាងក្រោមមួយទៀតរបស់សេកម៉ានបាទទឹកចាក់ពីជើងចាក់ពីជង្គង់ជាស្រ័យមិនពីជើងទេសរឿនទឹកដើរចូលជង្គង់ឆ្វេងជង្គង់ស្ដាំលើកមុខជង្គង់ចូលពេញកណ្ដាលដើមទ្រូងពីដៃសងវិញដោយសេកកំអានដោយសរឿនទឹកទាត់ល្អតែសេកកំអានក៏កម្លាំងចាក់គឺក្រោមសរឿនទឹកចង់បញ្ញមួយដែរបាទកុំចូលចេះម្នាក់មកបែបទេញែកឯឡើងទៅគ្នាសងម៉ាត់ម្ដាយល្អម្នាក់ទាត់មកជើងមួយទៀតសងឆ្វេងមួយទៀតដោម្នាក់ម្ដាយតែម៉ាត់ខរៀងខ្លួនទាញយកឯឡើងមកទាញគៀកសរឿនទឹកជំនាញខាងប្រោះជង្គង់ចិត្តលោកអញ្ញាកណ្ដាលអង្គមកកែនសម្រួលអ្នកទាំងពីរឲ្យញែកគ្នាមើលប្រវត្តិអង្គរគេ4ប្រកួតមិនដែរចាញ់ឈ្នះទាំង4ប្រកួតប៉ះជាមួយអ្នកវាយ7ដងតែឈ្នះ4ដូចគ្នាចាញ់3មាំល្អដូចគ្នាមែនតែបើសិនជាសេកកំអានចាក់តែគ្រឿងក្រោមសរឿនទឹកតែញយហ្នឹងសរឿនទឹកអាចលេះឡាវិញដែរបើជើងមិនសូវជាធំល្អសោះអត់មួយបាទចូលទៅខាងក្រោមបាត់ហើយលើកនេះសរឿនទឹកអាចនឹងចាប់ខាងក្រោមដោយសេកកំអានវិញជង្គង់សរឿនទឹកជង្គង់សេកកំអានហើយលោកអញ្ញាកណ្ដាលសម្រួលភាសាទៀតញែកអ្នកទាំងពីរសាជាថ្មីចូលម៉ាត់ឆ្វេងខោចូលអោបែបបេះម្ដាយថែម្ដាយទៀតអោរជង្គង់អីសងជង្គង់ឆ្វេងបានមួយតែមុននឹងបានមកជង្គង់នេះគេវាយត្រូវ3 4ដៃបាត់ហើយចប់ទឹកទី2បាទទស្សនិកជនឈានចូលដល់ទឹកទី3ដែលជាទឹកដាច់ប្រន់ហើយរវាងបង្គោលក្រហមសរឿនទឹកបង្គោលគ្រឿងសេកកំអានបាទអ្នកទាំងពីរមើលទៅ50ដូចគ្នាទេណាបើថាមួយល្អជង្គង់មួយល្អទាត់ជាងក្រោមតែបើនិយាយពីកម្លាំងសេកកំអានបាទខ្លាំងជាងសរឿនទឹកតិចហើយចូលវាយសរឿនទឹកឲ្យសរឿនទឹកដើរថយវិញហើយសេកកំអានចលោសរឿនទឹកចាក់ខាងលើសេកកំអានចាក់ខាងក្រោមឲ្យប្រងតាមដៃគ្នាម្ដងចូលមកតាមបាត់បេះបានគ្នាបាត់ហើយសងតាមមិនខុសចូលតត់ខាងក្រោមដោយការចាក់ខាងក្រៅជើងឆ្វេងចាក់ជើងតាមមួយទៀតចាប់ទាញមកកែងរួលហើយម៉ាត់ខ្លីអត់ចេះកែងរួទេសេកម៉ាមិនចេះកែងពោះកែងរួមួយទៀតដឹងតែទៅអត់ហើយបាទហើយចូលលបមានប៉ុណ្ណាហ្នឹងបុកម្ដាយស្ដាំគិចហប់ដៃរបស់សេកម៉ាមើលទៅស្ពុតល្អណាស់ចាយចង់ទៅខាងក្រោមដូចឯងចូលអោតជង្គង់របស់សេកកំសាន្តជង្គង់សេកកំសាន្តមួយទៀតដល់វគ្គសរឿនទឹករៀងលេះឡាបាត់ហើយទឹកទី3នេះបើអ្នកណាឈ្នះដាច់ទេតំណងបានអាចមកជ័យជំនះណាតែរងចាំកម្មដល់បន្ទុកពីចៅក្រមទាំង5រូបដៃល្អមែនតើសេកកំអានសរឿនទឹករកសរសៃវៀនប្រអាយុទេចូលម៉ាត់ដងខ្លួនម៉ាត់ពួនទឹកម៉ាត់ខាងលើធាក់អយអត់កន្លែងផ្លូវសួរអត់ខ្នងហើយបាទទឹកផងណាដាក់តែ5ទឹកពេករបស់នេះកំសាន្តបាត់ហើយព្រោះថាថយយកសៃវៀនអែបហើយបើថាថយចាក់មិនអីទេបាទនេះថយសុំមករស់ឯកម៉ាត់ដើរចូលម៉ាត់ពីដៃបុកជង្គង់តាមក្រោយជង្គង់សងវិញដល់សរឿនទឹក
លើកចោលគាត់ហក់មកល្មមហក់មកស៊ីជង្គង់ហើយគុំសំជាមួយនឹងអស់លេឡាផងបាទលេងងើបហើយអស់ផងត្រូវមកជង្គង់ពេញផងតែមិនទឹកបោះចោលរងជាមួយនឹងគាត់ចូលមកចូលមកត្រូវជង្គង់សវណ្ណីធារិកាបាទអញ្ចឹងសម្រាប់ត្រា5ប្រកួតមកសេកសម្រាប់តែរក្សាកាយវ័យចំឡាយគួរឲ្យស្នេហាកាយនេះជាកាយរបស់ទេវតាគួរឲ្យស្នេហាហក់មកហក់ស៊ីជង្គង់ពេញចង់នឹងខាងអូនលោកដៃចំការរស័ព្ទឆ្ងាយមិនមានបំណងទៅ100%តែសង្ឃុំទុកខាងនោះជ្រុលមកតែក៏ជឿបច្ចេកទេសមួយដល់តែកំសាន្តcũngបានអស់ដែរអោកាយលើកដៃសូហ្វេសូកូនបាទលទ្ធផលមកគោលអៀវសេកំសាន្តមកពីក្លឹបអង្គរមានជ័យខេត្តសៀមរាបដួលឲ្យសារឿនទឹកបោះបង់ការប្រកួតនៅក្នុងទឹកទី3